ข้างมันเต็มก็ซึ่งกระดบเวียดโซ่ไหนก็รู้กระดบจังเวียดโซ่บองบองไม่ไม่ลองกระดบจังอ่ะสมรู้อารมณ์จ้าสมรู้อารมณ์ให้กูอย่าตรองโคลนจ้ากูอย่าตรองโคลนสมรู้อารมณ์สั้นกูอย่าตรองโคลนสามพอยอัดใส่สวยไหมจ้ามันเอาสมรรถอารมณ์กูอย่าตรองโคลนจ้ากูอย่าตรองโคลนดอกต่างหาวยมวยสมรรถอารมณ์จ้าแต่จังส่วนอัดบานละอ้อยเกสังสังអត់ទេប្រូតាតាមហោប៉ុនតិចទៅលេងភ័យប្រូតាចាំថាចាគ្រូប៉ុនអាកន្លែងកតុយចុងក្រោយហ្នឹងកន្លែងញិចឲ្យខ្លាំងតិច
អាញែកចំលេងខ្មោចនឹងទីមកណាណាឲ្យថ្នមចំណឹងតិចទៀតណាណាណាអើយមិនមែនឃើញទេណាណាអើយមិនមែនជារបងឲ្យយើងទេមិនកូនមិនណាចាអត់ទេមកកបលបលប្រឡាក់ឡើយនឹងហើយឲ្យគាត់មួយទឹកឲ្យស្រួលបួសិនកូនសំអឿនគាត់មកចាញ់ញ៉ាំមួយម៉ាក់ម៉ាក់តំញ៉ាំឯម៉ាក់រវល់ឡាយហ្នឹងទឹកអញ្ចឹងគាត់ឯងញិចអាកន្លែងហ្នឹងតិចអឺអឺអាឡសុំមកឃ្លៀដបងទៀតដាក់សុំមកឃ្លៀដបងមួយតិចមើលតាតែគ្រូកូនភ័យកូនញិចអត់រួចហ្នឹងអត់ទេញិចរួចចលៃនៅចាញ់ដូចមិញអញ្ចឹងតាសុំមកឃ្លៀដបងមើលគេសានឹងហើយខ្លាំងណាស់អើយមិនមែនជារបស់យើងទេណាណាស់កន្លែងហ្នឹងកូនអត់អីទេអើយកុំញែកបាត់ហើយកន្លែងហ្នឹងកូនអត់អីទេប៉ុន្តែកន្លែងឲ្យញែកអាកន្លែងមិញណាអញិចចំលេងខ្មោចហ្នឹងណាចាំសុំកន្លែងហ្នឹងទីហើយឈប់ឈប់ឈប់ដល់កន្លែងនេះមួយទៀតអាកន្លែងណនណើយហ្នឹងក៏ត្រូវតែឲ្យផ្អែមហេណនណើយមិនមែនតោះណនណើយហ្នឹងឲ្យថ្នមបន្តិចមកចាញិចកន្លែងនៅខ្វះតែ2ចំណុចអង្គញិចកន្លែងហ្នឹងហេណាន់ណាអើយកុំបញ្ញាពេកណាន់ណាណាន់ណាអើយណាន់ណាអើយមិនមែនអីហ៎ណាន់ណាអើយតែគូគាត់អត់ធ្វើតាមែនទេមែនទេមកកូនឯងចាប់ពាក់កណ្ដាលណាស់ហើយមិនមែនជារបស់យើងទេមកសុំពេលគាត់ណែគ្រូអត់ចាសំឡេងកូនឯងនៅបានជាងទៀតបាន 85% ហើយចន្ទថ 85% ហើយចាសង្ឃថា 90% ហើយចាជាយាមកបាន 100% មើលចាអរគុណចាចាគ្រូកូនសູ້សູ້ទៀតតាសិភិកសិភិកមុនមើលតាសិភិកនេះវេទនាដល់កោផ្ទៀងផងប្រអងផងណោះងិផងងាក់ផងគួយត្រាំខ្លួនមើលកូនចាជាដំបងជំសូមសូមជំរាបសួរអ្នកគ្រូនិងសូមជំរាបសួរបងអ្នកម៉ែអ្នកគ្រូចាចាអរគុណNene sa
លបងយើងទេណាណាន់លោមីប៉ុលឡើងមកបិយយើងហ្នឹងអាហ្នឹងអើយស្មោះតបអីពងឡាយរបងយើងទេណោះយកកលែងអោអោកុំកុំកុំជះសំលេងនឹងរឿងធ្ងន់ពេកបឋមមកវិញជានឹងទៀតអោកុំកុំថ្នមចំណឹងបន្តិចទៀតកុំអោកុំអោអោវានេះវាអត់មែនអាហ្នឹងឯងអឺកុំអាយថ្នមកលែងហ្នឹងអោនឹងបន្តិចមើលកុំអោអូយលោកអ្នកស្មូតហ្នឹងហ្នឹងហ្នឹងហើយអាអូកេសាកូនថ្នមកន្លែងហ្នឹងម្ដងទីមើលសេចរបស់ទីមើលកន្លែងអោនឹងសាថ្មីកូនលើកស្នាមហ្នឹងទៅបាត់ហើយចុះឈ្មោះចូលរៀនបានចាំឆាតចូលផេកមកណាចាខ្ញុំមិនអត់បានដាក់លេខនៅកន្លែងហ្នឹងអត់បានដាក់លេខនៅខាងលើខាប់សិនហ្នឹងទេកូនមីអត់ទេ
ដោយពីដំបូងហ្នឹងកូនយកត្រូវហើយតែសម្រាលកន្លែងអោនឹងកន្លែងឡើងហ្នឹងអាកន្លែងស្រែករោហ្វ្រាំងឡើងហ្នឹងកុំឲ្យជះសំឡេងធ្ងន់ពេកកណាជះពេកវាអស់ចំណាច់ព្រោះអញ្ចឹងណាចាប់សំឡេងរឿងធូធូដូចពីដំបូងណាព្រោះសំឡេងខ្មោចអត់ចាញ់ប៉ុន្មិញចាញ់ណាយកសោតយូរយូរទៅបេះដូងយើងនឹងវាសួតនឹងវាទលាយហើយយើងអាចសំឡេងយើងធូយើងស្រេចមកយើងអត់តង់អត់អត់តឹងពីខ្នងណាអាកេសាឃើញទេឃើញទេរឿងរឿងសម្រាលឃើញទេថ្នមអត់មានជះចោលទេតែយើងលើកដាក់ថ្នមមកវិញអាកេសាឃើញទេអូខេស្ពីឃើញទេអើយអត់អីទេនៅកម្ពុជាក្រមរៀនបានទាំងអស់គេរៀនពីអាមេរិកមកផងចាភ្ជាប់ពីអាមេរិកភ្ជាប់ពីអូស្ត្រាលីមកផងនៅក្នុងក្រុមនេះអាមេរិកផងអូស្ត្រាលីផងក្រៅប្រទេសផងចាប្រហែលប្រទេស3 4ប្រទេសអឺកូនថ្នមតកន្លែងហ្នឹងបន្តិចទៅអូខេស៊ីនអឺអសិភីសំឡេងធ្ងន់ល្អណាចាអ្នកក្រុមអអត់ទេអត់ទេអត់ទេនិយាយពីអត់មាននិយាយប្រូទេអឺនិយាយពីការលើកដាក់សំឡេងអាអូកេសាកូនថ្នមមកអោនឹងបន្តិចមកបកសម្រាគេហៅថាសម្រាសំឡេងបន្តិចមកអូខេហ្មងឃើញទេមើលសាច់អោនឹងម្ដងពីសសុំកេសាម្ដងតិចមើលចាជំរាបសួរអាចចុះឈ្មោះចូលរៀនបានចាទទួលនៅក្នុងដើមខែ8នេះណាចាចុងខែ8អត់ទទួលទេទទួលតែដើមខែអរគុណចាស់អរគុណនឹងហើយថ្នមអញ្ចឹងមកអូខេហ្មង 80% ហើយចា 80% 85% ហើយសិភីចាអរគុណម្នាក់ម្នាក់រៀបត់ហ្នឹងដល់តែពេលគ្រូចាប់បន្តឹងបន្តិចទៅមានអីឃើញទេទៅឲ្យប្រាវគ្រូចាអញ្ចឹងអត់អីណាពេកណាចាខនបាយចាអ្នកគ្រូស្មូតដឹងអូមកមកអូសំតោអូនិយាយយូរដែរនិយាយម្នាក់ឯងចឹងនិយាយនៅក្នុងពងអាឡាយនេះអូភ្លេចឆឹងចាចាហើយភ្លេចឆាតចឹងណាចង់និយាយថាបានដល់80-85%ហើយថ្នមតែចំណិចអោនឹងបន្តិចនឹងទៅគឺអូខេហើយសិភេចរៀនថ្នមសំឡេងខ្លួនឯងធ្ងន់សំឡេងតម្ងន់មានតម្ងន់ហើយចាយើងបន្ថែមមកវិញបន្តិចកន្លែងហ្នឹងកន្លែងអោនឹងខ្លួនឯងថ្នមកុំអោសង្កត់សំឡេងឲ្យធ្ងន់ពេកសង្កត់ឲ្យរឿងកវែងសំឡេងប្រៀបបានដូចយើងជះអីចោលវាធ្ងន់ពេកណាអញ្ចឹងយកអោនៅរឿងថ្នមលងលោមកច
ចាប្រពតហ្នឹងព្រះអង្គសំដែងប្រាប់ព្រះអានន្ទពីរឿងរូបកាយសក់ស្បែកសាច់កញ្ចក់មិនមែនជារបស់យើងទេជារបស់អនត្តាសំដែងប្រាប់ព្រះអានន្ទអញ្ចឹងដោយសំដីសំដែងព្រះអង្គព្រោះអាមិនមែនជារបងយើងទេណាខ្ញុំអូខេទីពេកខ្វះខាតទៅចំណងតិចតិចកូនថ្នមទៅណងតិចទៅណាអូខេដាច់បាត់រស់ដល់ណាតោះអត់តោះអរគុណចាចាចាតោះតោះតោះអ្នកគ្រូកូនសុំចាញ់មុនណាអ្នកគ្រូចាចាអញ្ជើញអរគុណចាចាអរគុណអ្នកគ្រូចាចាអរគុណស្ដាប់អ្នកគ្រូស្មូក្នុង YouTube សិនអ្នកនៅក្នុងក្រុមនោះសូមស្ដាប់ដល់ YouTube របស់អស់សូមអរការទាំងអស់ដូចស្អាតអីយើងមានគ្រូបង្រៀនទៅយើងតម្រង់ចាស់តម្រង់ផ្លូវយើងណាតង់អើយលេងក៏ប្រុសចាំនឹងខ្ញុំអត់មានមុខមែនជារបងយើងទេអូឆៃទៅអស់ណានលោកមីពីរោះមានបរោះអីចឹងទៅប៉ុន្តែចិត្តជាយឹមបង្រៀនពួកគាត់ដោយការយកចិត្តទុកដាក់ចាទំនួលខុសត្រូវឆាតចូលភេចាចង់រៀនចាំឆាតចូលភេយកកន្លែងនេះញិចសំឡេងនឹងតិចមកអាតា
អូស្បែកអើយចេញសំឡេងខ្មោចញិចញិចចាហេណាន់ណាកូនញិចកន្លែងនឹងឲ្យខ្លាំងចឹងតិចតងតាសំមកឃ្លីដបងទៀតម្ដងទៀតមើលតាក់ចោលក៏បានអីសំតាកន្លែងនឹងតិចឯងតោះត្រូវខ្ញុំសំចាញ់ណាគ្រូចាំជឿញ៉ាចាគ្រូរត់សូតធន់បន្តិចដែរទៅចាប់ឡាយឲ្យចាប់ស្មូតនេះតោះត្រូវចាប់តែតាក់ចោលរលែងខ្លួនយកពីក្បាលមកយកពីក្បាលមកតោះពីលើមកឆ្លិចតែដឹងបន្តិចមកអូខេហ្មងតង 85% ហើយខ្លាំងហើយកាន់តែកាន់តែបន្ទុកឡើងហើយចាអត់អីណាតងចាចាមានចំណុចខ្វះខាតតែដឹងបន្តិចអីកូនតោះនៅធីតាជាមួយនឹងស៊ីណាតោះកូននឹងអាននឹងគ្រូសុទ្ធធនមកសកាបន្តិចតោះស៊ីណាមុនក៏បានចាំធីតាតាមក្រោយឬក៏ធីតាមុនក៏បានអានគ្រូបិទការបង្រៀនគ្រូសុធនតិចចាបងរៀនអឺមួយបត់ទេចាចឹកដឹងពីសមត្ថភាពពួកគាត់ដល់ពេលបងរៀនយូរទៅសមត្ថភាពពួកគាត់កាន់តែកាន់ឡើងចាកាន់តែគាត់ស្វាហាប់គាត់រឹងមាំជាងផ្ដល់ភាពកក់ក្ដៅឲ្យគាត់ទំនួលខុសត្រូវឲ្យពួកគាត់ពន្យល់គាត់បង្រៀនពួកគាត់ឲ្យយកចិត្តទុកដាក់ទំនួលខុសត្រូវផ្ដល់កម្លាំងចិត្តចំពោះពួកគាត់ចាទោះបីសម្លេងពួកគាត់បានប៉ុណ្ណាក៏ដោយចាតែតែមានផ្ដោតមកចិត្តឲ្យពួកគាត់មានរឹតរឹងមានការស្វាហាប់មានចិត្តចង់រៀនធម៌បន្ថែមទៀតចឹងណាស្រឡាញ់ពេញបេះដូងអរគុណបងសាធុស្រឡាញ់ស្អប់ជាគូរបស់គ្នាចាអ្នកពេញចិត្តយល់ថាពេញចិត្តទៅក៏ស្រឡាញ់ទៅចាអ្នកមិនពេញចិត្តទៅក៏ស្អប់ទៅស្អប់នឹងស្រឡាញ់ជាគូការស្អប់ក៏តែមានការប្រែប្រួលការស្រឡាញ់ក៏មានតែការប្រែប្រួលរូបធម៌នាមធម៌តែប្រែប្រួលគ្រប់វិនាទីទាំងអស់ចាអរគុណគុណភេចាអរគុណទាំងស្អប់ទាំងការស្រឡាញ់ទាំងការនិន្ទាទាំងការសាយូរទៅនឹងបាត់ទៅវិញគ្រាន់តែជាខ្ចប់ហ្នឹងចាតែប្រែព្រោះហើយអ្នកគ្រូខ្ញុំសូមរៀនអត់ខានតបសោះអញ្ចឹងប្រហែលឈ្មោះខ្ញុំឆាតទៅម្សិលមិញ
ចាំឆាតមកភាសាទៀតឆាតសានត្រីពើស្មុគខ្មែរចាអធីតាសំលេងបានហើយតែរอពេលសូតកូនត្រូវតែបន្ថែមកម្លាំងពីខាងក្នុងអត់ត្រូវការរឿងខ្សោយខ្សោយដូចយើងហេលបាយទេការស្មូតខុសពីការនិយាយត្រូវតែជំរុញនៅធម្មពលកម្លាំងពីខាងក្នុងមកឲ្យខ្លាំងចេញមកឲ្យស្វាហាប្រឹងបន្តិចមកណាប្រឹងបន្តិចមកសំលេងចេញមកគឺនៅខ្សោយដូចជាអត់ស្វាហាប់ដូចជាសូតហ្នឹងដូចសម្បីជាការយើងជិះហ្នឹងក៏យើងត្រូវការប្រឹងប្រើកម្លាំងដែរអញ្ចឹងរាល់ពេលដែលកូនស្មូតកូនចេញមកឲ្យស្វាហាប់ឲ្យខ្លាំងជាងហ្នឹងមកអាយរឿងដូចយើងពួកយើងញ៉ាំបាយឆ្អែតមានកម្លាំងណាមិនដូចយើងហេវបាយទេអឺនមានហើយសំឡេងហ្នឹងមានមនោសញ្ចេតនាទៀតសំឡេងព្រោះចេញមករកពេលកូនសោតចេញមកឲ្យស្វាហាប់កំឲ្យគេសាសអងហើយកូនសោតចឹងអូគេអត់យកចឹងណាធីតាចេញមកកេសាលើកសំឡេងយើងឲ្យធ្ងន់បន្តិចមកចេញពីខាងក្នុងឲ្យខ្លាំងបន្តិចមកជំរុញកម្លាំងចិត្តជំរុញទាំងធម្មពលយើងឲ្យចេញមកឲ្យខ្លាំងឮនៅចាហើយថ្ងៃនេះបានអីមើលថ្ងៃហ្នឹងសុភៅចាម៉េចអសងតាមដបងមួយត្រូវពួកអីស្រាប់សម្លេងកូនគេសាអានគ្រូសូតមែនក្បាលដំបងមួយតោះអញ្ជើញកូនខ្ញុំមកឃើញអ្នកគ្រូតបសោះខ្ញុំខាងអ្នកគ្រូពួកខ្ញុំឆាទៅអញ្ចឹងអត់ឃើញហ៎ឥឡូវចាំមួយឆាម្ដងទៀតមើលចាំបិទ live នឹងគូចូលមើលតាយកឲ្យវែងជាងនឹងទៀតខ្លាំងជាងនឹងទៀតនៅវែងជាងនឹងទៀតបើន័យថាអូកេសាអសង្អីលើកដាក់ឲ្យវែងបង្អុសជាងនឹងទៀតចាធីតាអើវែងតើតើតើអើវែងលើកអើវែងណាណនអូនអត់ចេះលលាក់អញ្ញឹងហ្នឹងចេះអត់តន់ចេះប្រើទេតែសំឡេងហ្នឹងគឺមានពីធម្មជាតិមកហើយចាណនបត់នឹងចិញ្ច្រាំឲ្យឆ្អិនគ្រប់គ្នាចាំតែគ្រូដូចបត់ឲ្យអូកេសាសំអើយ
ียดต้องยาน้านะนอนเลิกแต่ดังติ๊ดติ๊ดนึกติ๊ดจ้าเลิกจะนั่งติ๊ดติ๊ดโอเคมองธิดาจ้าจะเยี่ยมจ้าจะเยี่ยมสุดาบកន្លែងណាឆ្កងក្បាលតំបងកេសាកេសាសក់កេសាសក់អញ្ចឹងមកចេញកេសាឲ្យផ្អែមបង្អូនបន្តិចមកសក់ចិត្តត្រូវមែនតើហើយគុនលើតិចទៀតអោនឹងលើតិចទៀតចាអោនឹងនៅវែងជាងនឹងតិចទៀតអោអីវែងជាងនឹងតិចមកចាណនណៃមិនមែនជារបងយើងទេយ៉ាចាណនមើមើមើអីច្រាប់តបងល្វើចាឥឡូវគ្រាន់បើអីច្រាប់ឃើញហ៎នោះសំលេងគាត់គ្រាន់បើឃើញហ៎គ្រាន់បើដូចគាត់ច្រាប់ចឹងហើយអត់ពីតបងអកាទេសត្វតល្វើទាំងអស់ទៅណាទេឬខ្មោចលងចាឥឡូវឡើងចាប់ដើមទៅរៀនបានមិនយូរយូរទៅឡើងទៅធ្ងន់ណាស់ចេះធ្ងន់ណាស់ចេះប្រើសម្លេងឲ្យធ្ងន់ណាស់ឃើញទេសុបាយចិត្តណាស់ដល់ពេលឃើញកូនសោះសម្លេងវិវត្តគ្រាន់បើទៅអត់ចង់បានអីឯងសុបាយចិត្តណាស់និយាយចេញពីចិត្តចង់ឲ្យបានប្រសើរខ្ញុំនៅចាំស្ដាប់អ្នកគ្រូបង្រៀនដែរចូលការមានតង់ណាខ្លះដែលយើងអត់ចេះចុះពេលអ្នកគ្រូបង្ហើបកាត់អ្នកចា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 អីច្រាប់បោះល្វើជាងធីតាទៀតល្វើខ្លាំងណាស់សម្លេងចេញមកអូហើយកាន់តែលឿនសោតែអូហើយតាំងត្រង់ណាតែបែរឡើងមានកម្លាំងហើយមានកម្លាំងទាំងអ្នករៀនមានទាំងកម្លាំងទាំងគ្រូឃើញទេសប្បាយចិត្តចឹងណាចាចឹងអត់អីទេកូនប៉ណ្ណឹងចាស់ណាចាព្យាយាមទៀតតាសេណាងានអ្នកគ្រូសុទ្ធធននមស្ការតិចថ្ងៃសិលកូនសំអឿនគាត់អញ្ជើញមកតើគាត់ញ៉ាំបាយតើគាត់តោះបើហើយតើគាត់ចាគាត់តាមគ្រូសុទ្ធអ្នកគ្រូក៏ដូចជាបងប្អូនម៉ាអ៊ំបងប្អូនទាំងគ្រប់ចាគាត់អូនមកតាមអូនលោកបានសូត្រដល់ហើយរីឯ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 មកសាយនឹងដល់កោឈ្មោះគាត់អញ្ចឹងមុខគាត់អញ្ចឹងទឹកមុខគាត់អញ្ចឹងអីនេះខ្វះឈ្មោះដាក់កូនសៅតោះសិនាកេសាសក់ថ្ងៃគុំលំចាស់ពីរំ
ូលមកទេអ្នកគ្រូអរគុណជម្រាបដែរមិនមែនជារបងរៀបបានតោះលោកចាសុខសប្បាយអត់ទេណាក្រាន់បាជាងលើកមុនបន្តិចការព្យាយាមពុំតបានសម្រាប់អនឆ្លើយអនកូវីកវ័តសំលេងអនតែក៏មិនតាន់បាន 100% ដែរគាត់ថាអនអាកន្លែងអោហ្នឹងកំធ្នោមអុយក៏ទៅក្នុងក្របងបងអូនយើងមានអ្នកធ្នោមពេកមានអ្នកសង្កត់ពេកយឺតពេកលឿនពេកឯណាមានសັບមានគ្រប់ហើយចាមានសັບមានគ្រប់អស់ហើយនេះតែពេលចឹងទៅតែនៅចិត្តរះដាក់មកដំណងមកដំណងម្នាក់បែបប្រឹងទៅទេចាំមើលថ្ងៃណាមួយបានមកជួបជុំគ្នាណាត់គ្នាមកហើយឃើញខ្ញុំមកចិត្តអ្នកគ្រូឲ្យខ្ញុំទៅណាត់ណាត់ណាត់គ្នាជួបជុំណាចាំមើលថ្ងៃណាមួយមានកម្មវិធីព្រោះអ្នកគ្រូសាធិបុណ្យចាំមានកម្មវិធីអញ្ជើញមកជួបជុំសកួរដំណងហើយមើលពីណាយើងខកដាក់ភុខកអ្នកគ្រូអង្គុយដេកហើយចាំមើលសោតបរាភវៈសោតជាមើលភ្ជុំបើសិនជាអ្នកគ្រូអត់បានទៅណាទេយើងណាត់គ្នាមុនណាអ្នកគ្រូដាក់ថ្ងៃឲ្យចំណាយពេលមកយើងរវល់ណាស់មួយថ្ងៃមួយថ្ងៃមួយខែមួយខែតែក្នុងគណៈពេលហ្នឹងគួរតែរំដោះខ្លួនយើងបានដើរទៅបំពេញបន់ខ្លះមកណាត់គ្នាមកមួយថ្ងៃពីរថ្ងៃកាលបរាឆ្នាំទៅមកមួយយប់ងើបអត់បានដេកទេបាយដេកបាយអីរៀបចំខ្លួនម៉ោង1ម៉ោង2ចេញទៅម៉ោងវត្តខ្លះគេធ្វើម៉ោង2គេសុទ្ធមុនមកអត់បានទេទេផ្ទៃលខឿតាមនេះហើយដើរអត់មានប្រាថ្នាអីទេណាអត់មានប្រាថ្នាទៅយកលុយអត់មានប្រាថ្នាអីទេគឺសុទ្ធទៅតាមវត្តនេះនេះគឺប្រាថ្នាបន់ដាច់ខាត់គឺប្រាថ្នាបន់លោកថាអូបានខ្ញុំបើអញ្ជើញមកជាកិត្តិយសណាខ្ញុំកណាអត់យកអីទេព្រះអង្គខ្ញុំកណាចង់បានតែបន់ដើរស្មុនអញ្ចឹងយើងសន្សំនៅពូជសំលេងព្រោះហ៎
ឃើញឯងបានបន់ណាឥឡូវចាំមើលដល់ដាក់បន់បើសិនយីនឹងគួរបានទៅណាទេចាំយើងណាត់គ្នាអូខេណាណាត់បោះដាក់មកក្រុមម្លាមទៅទៅសូត្របារាមកអូធីតានៅម្ពិញហ៎ខ្ញុំសូសូនៅអូអញ្ចឹងស្រួលហើយចាំណាត់គ្នាណែណាខ្លះនៅម្ពិញឬមកពីខេត្តព្រៃវែងអីក៏ដោយណាត់គ្នាមកយប់ពីរយប់មកយើងបានទៅសូត្ររួមគ្នា live វីដេអូហ្មងចែកជូនជាធម្មទានបានបន់ទាំងយប់បានបន់ទាំងថ្ងៃចិត្តក្រោយយើងសុំលេងព្រោះអឺអត់អីឯស៊ីណាប៉ណ្ណឹងចាស់កូនអត់អីទេខនបាយជាងមុនហើយ 70% ហើយស្ទើរបន្តិចអីទេចិត្តហើយធីតាក៏អញ្ចឹងដែរធីតាក៏អញ្ចឹងដែរស្ទើរអាកន្លែងហ្នឹងតិចតិចតែ 70% ហើយឃើញទេឥឡូវអ្នកគ្រូអត់នេះណាអ្នកគ្រូប៉ណ្ណឹងចាស់អ្នកគ្រូសូត្រធម៌នមស្ការបន្តិចកូនសម្រួលទឹកជ័យមកប្រេវិញអត់បាយទៀតចាជម្រាបលាទាំងអស់គ្នាណាជូនពរចាសុខសប្បាយអស់គ្នាទទួលបានរឿងសម្បត្តិល្អទាំងអស់គ្នាណាកូនណាអរគុណចាអានេះបាត់នៅសូនសម្បួននៅគូវងឡាមួយនេះគេហៅចេញបាត់នៅគឺមែននេះណែអានេះជាអានាអើយកូនសិស្សខ្ញុំក៏ទៅអញ្ជើញមកពីអានោះគេចុចបាត់ដែរអ្នកចាក់ចាស់ណាចុចបាត់ចេះណាចុចបាត់ណាចេះណាមកប្រាប់តិចមកអឺអ្នកគ្រូចុចចូលមកចេះមកចេះមកអានោះគេចូលសោះស្មីអូអ្នកគ្រូចេញអត់ទាន់បាត់អញ្ចឹងមានអ្នកគ្រូចូលវិញចូលវិញអ្នកគ្រូរឹកបាត់ចុចអានេះចាណាចាណាបើអ្នកគ្រូចេញណាម្នាក់ឯងចុចតែនេះទេបើអ្នកគ្រូបាត់ក្នុងក្រុមមកចុចនេះចាចុចអានឹងហើយគ្រីមកចាចុចចាបើចាញ៉ានេះអូខេជម្រាបលាណាចៃចាអ្នកគូសុទ្ធថតផ្សាយមេតាបន្តិចទៅឥឡូវកូនងូតទឹកសិនទៅហើយចាំញ៉ាំបាយនៅអ្នកគូសុទ្ធផ្សាយមេតាបន្តិចថ្ងៃស្អែកអីទៅធ្វើមិនបើមិនចេះនៅកូនងូតទឹកសិនទៅហើយចាំសុទ្ធថតផ្សាយមេតាបន្តិចបងប្អូនដល់ភ្ជាប់គ្នាជាមួយការបង្រៀនមិញតាអ្នកមកគតុបអ្នកគ្រូតាកូនកូនទៅយកសាក់ឡោណាអូចាអត់ទេនឹងនេះភ្ជាប់គ្នាជាមួយការសូត្រធម៌បងប្អូនអ្នកគ្រឿងសក្ការៈនេះមិនបាច់ចាំទៅវត្តអារាមនានាតើតែមានគ្រឿងសក្ការៈទេក្នុងផ្ទះរបស់យើងក៏យើងអាចមានគ្រឿងសក្ការៈសម្រាប់ការបដិបត្តិសូត្រធម៌ដែរបងប្អូនតាខ្សែមេត្តាទាំងអស់គ្នាណាអឺអ្នកគ្រូខ្ញុំកំពុងមើលឡាយអ្នកគ្រូឲ្យខ្ញុំឆាតទៅម្ដងទៀតចាអឺតាបងប្អូនអឺកំពុងតែបានតាមដានការស្ដាប់សូត្រធម៌នមស្ការជាមួយនឹងខ្ញុំអឺផ្សាយមេត្តាទាំងអស់គ្នាណាដល់សត្វទាំងអស់សម្បត្តិចំណែកបានស្មើស្មើគ្នាតាអត់ស្វែងគុំព្រះទាំងអស់គ្នាចាអីមេហេតិបាធុបាតិសកការេពុទ្ធំធម្មសង្ឃអភិពុទ្ធយាមេតាបេតាទីនឹងគុណវន្តានចមហញ្ញតិក្រតាំងអថាយៈហេតាយសខាយៈនមតសភគវតោអរហតោសម្មាសម្ពុទ្ធសនមតសភគវតោអរហតោសម្មាសម្ពុទ្ធសនមតសភគវតោអរហតោសម្មាសម្ពុទ្ធសពុទ្ធំសរណកចាមិធម្មសរណកចាមិសង្ឃសរណកចាមិទុតិយំពុទ្ធំសរណកចាមិទុតិយំធម្មសរណកចាមិទុតិយំសង្ឃសរណកចាមិតតេយំពុទ្ធំសរណកចាមិតតេយំធម្មសរណកចាមិតតេយំសង្ឃសរណកចាមិខ្ញុំបការណាសូមដល់នៅព្រះពុទ្ធប្រធមប្រសងជាទីពឹងទីរលឹកជាគម្រប3ដងផងអត្ថងយោសនិសនោវរពោធិមូលេមេរងសសេនងមហតាំងវិជ័យយោសំពោធិមេកិជាអនន្តញ្ញោលោកកតមោតាំងបណមោមេពុទ្ធាងយេយពុទ្ធាតៃតចយេយពុទ្ធាណាកតាបច្ចុបណ្ណយេយពុទ្ធាអហង្វន្តិមេសាបតិអិតិបិសោភគវេអរហង្សម្មាសម្ពុទ្ធោវិជ័យចរណសម្បន្នោសុគតោលោកវេទុអនត្តរោពុរសតេមេសារតសថាទេវមនុស្សានង
ពុទ្ធោភគវេទេណធិមេសរណង្គអញ្ញង្គពុទ្ធោមេសរណង្គបរង្គអេទេណសច្ចវចេណហង្គមេចេយមង្គលង្គឧត្តមង្គណវន្តេហង្គបតពង្គសង្ឃរតមង្គពុទ្ធេយោខ្លាតាទោសពុទ្ធោខមតតាំងមេមង្គអថាងតិការយៈបថាយានិនឹងមកខពវេសាយៈអជុជមៈគោធមោយ៉ាងសន្តិការបណៃតានៃយេនកាតាំងបណមមិធមយ៉ាងយេយធមេអតីតចយេយធមេអនាគតបច្ចុប្បន្នយេយធមេហង្វន្តិមិសាបតិស្វាកតោភគវតាធមោសន្តន្តិកាកាលកោអេហបសិកាអបណៃយិកាបញ្ចតាំងវេតតពវញ្ញោហេតេណធិមេសរណង្គអញ្ញង្គធម្មោមេសរណង្គវរង្គអេតេណសច្ចវចេណហន្តុមេចេយមេកលង្គឧត្តមង្គណវន្តេហង្គធម្មញ្ញទុវទាំងវរង្គធម្មេយោខលិតាតោសធម្មោខមតតាំងមង្គសង្ឃោវិសទ្ធោវេរតកណាយាសន្តន្ត្រយោសំបិមលំបហៃណង្គណេហេណេកេហេសមតិបតោណាសវតាំងបរមមិសង្ឃយយសង្ឃអតីតចយយសង្ឃអនាគតបញ្ចុបណ្ណាចយយសង្ឃហង្វន្តិមិសាបតិសុបតិបណ្ណាភវតាសង្ឃសង្ឃឧបតិបណ្ណាភវតាសង្ឃសង្ឃយជបតិបណ្ណាភវតាសង្ឃសង្ឃសមយជបតិបណ្ណាភវតាសង្ឃសង្ឃយតិទាំងចតារិពុរសយគិណអតពរសពបក្លេអេសភវតាសង្ឃសង្ឃអនយបានយតិកេណាយោអញ្ឆលករណាយនត្រង់បញ្ញកេតំលោកសាទីតំសុបតិបណ្ណាទីគុណសង្ឃតំសង្ឃាំងសិរសានមេមេតញ្ញសង្ឃាំងមេសាការេហេហេបពុយយេមីខ្ញុំសូមថ្វាយបង្គំចំពោះព្រះបរមអេចេប្រមាច់ចន្តនមវតិមិចិត្តយ៉ាងសពាំងសពដ្ឋានិសពតតតំសារីរកធិតមហាពុទ្ធិពុត្របង្គសកលាំងសទីខ្ញុំសូមថ្វាយបង្គំចំពោះព្រះបរមអចិត្តដីព្រមទាំងបសារីរកធិនៃព្រះពុទ្ធនិងមហាពុទ្ធិព្រឹកដែលគណឹកដល់លំអត់លំអត់ចិត្តបរិស័ទលកម្មជាលីនិងព្រះពុទ្ធរូបដល់នឹងអង្គព្រះមូលនៃនិធិនៅគ្រប់ទីឋាននេះនេះទាំងអស់ដែលជានៃគុណព្រះបិណ្ឌប្រសាគួរតែតែរំលោះរំទុកភ័យអន្តរាយសម្អាតចិត្តមកសុខរយទៅផងទាំងឡាយសត្រូវទៅទូទាំងចិត្តឆ្ងាយសមខ្លាមកជាមកសន្តោប្រអារយៈមេត្រីថ្លៃវិសុទ្ធសម្បាឃើញថាពុទ្ធសម្បត្តិប្រណាប្រាថ្នាវត្តិមិពុទ្ធាងភពបរតនន្តលោកកេតងតវេកនិថាយោលោកសិទ្ធសកលង្កលេសាងឈិតវណពុទ្ធិសិជាអនន្តង្យ៉ាងណមតិយេនតិយេប្រណេយតេរេយសច្ចពន្ធិករកេសំនិជាលកេយន្តតយនកប្រេមនលោចបតាំងតំបតលាញ់ច្រាំហង្សសានមិនិសវណមិលកេសវណបពតេសវណកោដេយនកប្រេណមតេយេនតិយេបញ្ញបតរងឋានង្ហង្គវន្តិមទូរតាប្រពុតិទីពងជាពំនឹងសសតការប្រអង្គប្រាថ្នាទៅវសាអង្គយុរ៉ុបដែលកង្កាបាច្រានគណនីគិតគូបន្តែជាសពញូត្រាស់ជាគ្រូលោកភពឋានធ្វើកម្មជាកំប្រមនោនកត្រាពំបានតោកយាលមៈប្រាំប្រវរិយាដសសខំសំអន្តរសាចិត្តប្រាថ្នាគុណសតប្រតិករណសតនិយទីពងសពកសតែងកត្របងប្រចំណងកម្មជាគុលអៃវលវលអន្តោក្នុងភពតិភពធម្មហើយតែម្លងថយជាម្ចាស់ល្អស្អាតសខំគឺប្រពុតសសំជិលខ្ញុំសននមស្ការនថាប្រពេពុតពេសសតនៅណាកាត់បងនៅអវជីគឺបណ្ដាញកលហាប្រសងអង្សាវិមានសវរៈស្អាតពុផងកបដែលកុសលទាំងសមាធិបញ្ញានិងវិមុតិញ្ញាណកិលេសមិនអាត្មាជាបញ្ញាកេតាជនរកាជកុសលខ្ញុំសូមអន្តរសេចក្តីប្រារិយបុគ្គលជាបុត្រទុសពលជាមង្គលសសតោអ្នកមោទេពរិស័តចាញ់អ្នកមោទេពរិស័តតាមងសាពេញូសិងមហាវិងរងលោកជេដ្ឋងនិរិយសាភាំងបពុតព្រះអង្គជាបរអាជាណៃខ្ញុំសូមនមំសកាព្រះអង្គបពុតព្រះអង្គជាបរងឧត្តមខ្ញុំសូមនមំសកាព្រះអង្គបពុតព្រះអង្គទ្រង់មានព្យាយាមធំជាបុគ្គលខ្ពង់ខ្ពស់ជាងសត្វព្រះលោកប្រសាជើងនរជនព្រះអង្គជាប្រសាមពេញុពុតអ្នកមោទេពរសាចាញ់អ្នកមោទេពរសត្វតែមាំងពហុចានង្តរយសេងទេសិនតោអមតੰបតាំងបពុតព្រះអង្គជាបរោអាជាណៃខ្ញុំសូមនមំសកាព្រះអង្គបពុតព្រះអង្គជាបរងឧត្តមខ្ញុំសូមនមំសកាព្រះអង្គព្រះអង្គការសម្ដែងនៅអមតៈបុតគឺព្រះនិព្វានញ៉ាំងជន់ដល់ច្រើនឲ្យឆ្លងវត្តដាំងຕົកបានរូបេសៃលេសមាធមេងបញ្ញាយចាំងអសាទិសោវិមុតេយាអង្សមាំងសមោធម្មចាំងកបវតនេព្រះអង្គមិនមានបកោស្មាក្នុងព្រះរូបផងសិលផងសមាធិផងបញ្ញាផង
ព្រះអង្គស្មើដែរប្រពន្ធទាំងឡាយដែរមិនមានបកោស្មើចំពោះវិមុនទេធរនឹងកាយញ្ញធម្មចាំងឲ្យប្រព្រឹត្តទៅលាភាលាភេនសាចន្តិញសម្មាណនេវិមានណេបតវ័យសតសាពធិតស្មាតេនវិរោធយាព្រះពុទ្ធទាំងឡាយមានចិត្តស្មើដែរផែនដីមិនជាប់ចំពាក់ក្នុងលៀបក្នុងការមិនជាប់ចំពាក់ក្នុងលៀបក្នុងអេព្រះពុទ្ធទាំងឡាយមានចិត្តស្មើដែរផែនដីមិនជាប់ចំពាក់ក្នុងលៀបនឹងអាលៀបក្នុងការរាប់អានក្នុងការមើលងាយហេតុនោះបុគ្គលមិនក៏បីធ្វើឲ្យឆ្កោមឆ្កោងនឹងព្រះពុទ្ធនោះឡើយចង់ភ្លេចបងប្អូនអើយចាឃើញខានសោតយូរកំបិតតែខានសំលៀងគឺអត់មុតអញ្ចឹងចាទោះបីជាមុតយ៉ាងណាទៅយើងទុកចោលគឺជ្រះចាប់អកាសដ្ឋាចភូមាថាទេវានិកាមហតកាបញ្ញាណុអនុមោទន្តយរងរាខន្តសាសនាអកាសដ្ឋាចភូមាថាទេវានិកាមហតកាបញ្ញាណុអនុមោទន្តយរងរាខន្តរេជិណុអកាសដ្ឋាចភូមាថាទេវានិកាមហតកាបញ្ញាណុអនុមោទន្តយរងរាខន្តតរេជិណុអកាសដ្ឋាចភូមាថាទេវានិកាមហតកាបញ្ញាណុអនុមោទន្តយរណរខន្តញាតិយាអកាសដ្ឋាចភូមិថាទេវានិកមហតកបញ្ញានុអនុមោទន្តយរណរខន្តណោសតិគុណមួយទឹកសន្តើចាំញ៉ាំបាយទុក្ខបតាចិនបទុក្ខភយបតាចិនបញ្ញាសកបតាចិនសកសពេបបានណាសតណៃទៅពងណដោះនៅសេចក្តីទុក្ខសូមអយិសតបណ្ណទុអេទុកទៅដែលដល់នៅភ័យសូមអយិសតបាត់ភ័យទៅដែលដល់នៅសេចក្តីសោកសូមអយិសតបណ្ណទុអេសោកទៅទេវាគន់ថ្វាណវេទយងសព្វពេលលោកំយេសតាជីវន្តហារហេតកមណញ្ញពុជនាងសព្វពេលលផនតុមមេចេតសាទេយេទេវតាសន្តិវហារវេសនៃធោពេក្រេពុទ្ធិក្រេតហង្តហង្តាធម្មទីនេអ្នកពវន្តពុជនាសតង្ករន្តេធវហារមន្តលេធេរាចវជនវកាចភិខវោសរមិកាតនបតិអបសកាគិមេយទេសានិគមិយេសរាសម្បនាភូតាសកតាប្រពន្ធតិជិលិពុជាយបិយអនសម្ពវេសង្សេតជាតាអធវោបបតិកានិយេនកំធម្មរងបដិយតេសពេបេតុខសៈក្រន្តសង្ឃយ៉ាងថាតុចរងសតាំងធម្មធម្មទេរាចពកលិសង្ឃតសមគោវអថយចហតយចអមហេរខន្តុសពេវិធម្មចារណាវុទ្ធំសម្បាបណៃយមធម្មរិយបវេតិទេសូមជឿនបានកសោចំពោះទៅដល់មេដាបេដាកូនគ្រូអបិជាចៅនេះតកាវនវិសន្តានជាដុតជាតារនៅដែលនៅម្ចាស់ជាថាសូមជឿនដល់ផលកសោកាន់កាន់សុខសុខសន្តានដល់ឋានបតុកសូមប្រាណាសច្ចវិជាតទៅក្នុងគុណបញ្ញាព្រឺឆ្លាក់មិនសុខពំឆ្លងផុតទុកដល់ណពីនងអហង្សុកតោហោមិសូមខ្ញុំបានអហង្សុកតោហោមិសូមខ្ញុំបានតនៅសេចក្តីសុខអហង្សនិតតខោហោមិសូមខ្ញុំប្រជាអហង្សនិតតខោហោមិសូមខ្ញុំប្រាជ្ញាពីសក្តីទុកអហង្កវិរោហោមិសូមខ្ញុំប្រាជ្ញាពីកម្ពីវរាអហង្កអព្យាបច្ឆោហោមិសូមខ្ញុំប្រាជ្ញាពីការបៀតបៀនអហង្កអនិខោហោមិសូមខ្ញុំប្រាជ្ញាពីការដើរទៅហើយសុខៃអតានังបរហារាមិសូមខ្ញុំបានដល់នៅសក្តីសុខរសាខ្លួនបានអរុយផុតពីសក្តីទុកភ័យគ្រោះកាចរៃគ្រប់យ៉ាងបាត់តវងអ្នកវកការណភិវេនហន្តស្បិអបតវេនៃការអន្តរាយយ៉ាបិវេនសន្តោអសេសតោដោយអនុភិបនៃកិរិយានមស្ការស្វែងគុំសូមអង្គចាត់បងឧបទ្រពតឡាយតពងទៅសក្តិអន្តរាយតឡាយជាអ្នកកជលអវិនិតកំបីមានសេះសាឡាយសពិតិយាវិវចន្តុសូមអោយចងរាយទាំងពងទាំងឡាយប្រះចេញគឺថាជលអោយជាវិញចេញឆាយទៅសាប្រកោវិញ្ញាណទុកសូមឲ្យរកទំពុះរបស់ខ្ញុំជាសះស្បើយទៅមានទេវវត្តបន្តរាយអន្តរាយកំបីមានដល់ខ្ញុំឡើយសុខ័យទីខិយកោពវៈសូមខ្ញុំជាបកុលមានសក្តិសក្តិមានអាយុវែងអពវិទនសិលសនិកចង់វុធិបជាចេណោចតារោធមាវត្តន្តអាយុវណ្ណសខាំងបលាំងធរគឺពលទាំងឡាយ4ប្រការគឺអាយុ1ពោះសម្បល់កាយមួយសក្តិសក្តិមួយកំឡុងរមៃចម្រើនអស់កាយជានិចដល់ខ្ញុំដែលមានសក្តិអង្គកាយថ្វាយគុំដល់ព្រះរតនត្រ័យជាប្រក្រៃនឹងអ្នកដែលមានសក្តិគ្រប់កត់កាយអ្នកបុគ្គលដែលជាអ្នកមានសក្តិចម្រើនដែលគុណមានសិលគុណជាដើមឬដែលចម្រើនដៃវ័យគឺចាស់ប្រតិចាស់ទីយន្តោពុទ្ធិយាមូលេសក្ឆានានន្តវតនោអេវងថ្វាយមួយជាយោហោជាយសជាជាមានកលេអបរាជិតបាឡង្កេសិសេបដ្ឋវិបោខរិអបិសេកេសពពុទ្ធិនឹងអកបតមមកប្រតិសនៈខតាំងសមាកលាំងសពភិតាំងសហតតាំងសកណោសមហតោយសយិទ្ធិព្រមជារិសពតៈកណងកាយកម្មងវាចាកម្មងបតៈកណងបតៈកណងមនោកម្មងបណៃធីទីបតៈកណាបតៈកណានិកតវានលផនតន្តេបតៈកេណេ
សំផននៃចិត្តដាច់ជ្រះនៅកូនប្រតនៈនៅព្រះរតនត្រ័យនៅផលនៃជួយជាផលសម្រាប់ជួយជាផលសម្រាប់ជួយជាផលថ្មីឲ្យអនុសងនៃការនមស្ការជាពួកកូនប្រតនៈត្រ័យបរិបត្តិគឺសូមចែករំលែកបំសំមានទៅដល់អស់លោកស្កាទេវិស្រាច់ទេវតាយុបាយុមិនអស់អស់លោកបានមិនដល់ព្រះអង្គពពុសពសត្វទាំងអស់សត្វមានសញ្ញាសត្វអបញ្ញាសត្វជើង2សត្វជើង4សត្វជើងច្រើនអីទាំងអស់បាច់ព្រៃបិសាចអមនុស្សពួកភូតទាំងឡាយក្តីក៏សូមអនុមោទនានេះចំណាច់បន់ទៅយើងខ្ញុំបានធ្វើនេះក៏សូមរួចចាក់ទុកចុះសូមបាននូវសេចក្តីសុខរួចចាក់នៅកម្ពីវិរិយទាំងឡាយសូមផ្លាយជាហោទៅកម្មតាចាប់ហើយជួនបន់ជុំកសោផងណាបងប្អូនចាសសូមចាសសូមបាននៅចំណាយបនស្មាគ្នាក៏សូមឲ្យបានជាបច្ច័យរួចចានៅសេចក្តីទុកទាំងឡាយទាំងពួងឲ្យអាហារសងលេខាធម្មទានសព្វទីនឹងធម្មទាន